សៀមពួកអាថោកទៀតពួកឯងគ្មានអីមកពីលួចទៅទឹកដីគេទេដូនតាឯងគ្មានទុកដីឲ្យពួកឯងមកមកលួចទៅទឹកដីគេពួកអាថោកទៀតមកឯងពួកអាចោលអត់សាសនា បាទ អាមេរិកាន ពុកម៉ែបងប្អូនបាទដោយសារកុំខឹងអា7ទឹកខឹងពួកអាចោលសៀមដែលគ្លៀនពៀនទឹកដីខ្មែរឥឡូវនេះគ្រូសាកំណាប់សម្រាប់បានទិញអាវក្រោះការពារសម្រាប់បងបងវិរៈកងតបមានទាំងមុខបាទអាវនិងមុខបងបងវិរៈកងតបជួបមុខដែលគាត់ស្នើសុំមកខាងគ្រូសាកំណាប់សម្រាប់ដើម្បីបាទទិញបាទអាវការពារពួកគាត់ឆាតមកម៉ែបងណាចង់ពេលខ្លះគាត់ថាគាត់សុំអាវក្រុមមួយដើម្បីការពារជីវិតឥឡូវគឺយើងបានឲ្យអាវ10បាទហើយមួយអាទិត្យគឺយើងតែងតែធ្វើម្ដងមួយអាទិត្យយើងតែងតែធ្វើម្ដងដោយសារតែពួកគាត់ត្រូវការចាប់បាច់ពួកគាត់នៅឃ្លានពីពួកអាចោលសៀមតែឃ្លានពៀនទឹកដីយើងគឺតា50 60ម៉ែត្រទេតែគាត់អត់មានអាវក្រោះដើម្បីការពារជីវិតទេអញ្ចឹងហើយបើបាទបងបងវិរៈកងទ័ពដែលគាត់មិនទាន់បានទីគ្រូសាកំណាប់សម្រាប់បាទសូមមេត្តាចាំបន្តិចក្រុមហ៊ុននឹងព្យាយាមហើយខ្ញុំចង់បញ្ជាក់ថាទោះបីខ្ញុំខំប្រឹងបាទយ៉ាងណាក៏ដោយក៏មិនអាចគ្រប់បាទដល់បងបងវិរៈកងទ័ពបានដែរដោយសារតែរាប់ម៉ឺននាក់អញ្ចឹងមានតែពុកម៉ែបងប្អូនដែលមានលទ្ធភាពបាទសូមជួយសូមជួយបាទគឺទៅដល់បងបងវិរៈកងទ័ពផងអាចទិញបាទយកឲ្យគាត់ផ្ទាល់អាចធ្វើជាវីដេអូបង្កើតដើម្បីឲ្យពុកបាទពួកគាត់ដែលបងបងវិរៈកងទ័ពគាត់ឆាតមកយកក៏បានដែរបាទចាំជួយតាមរយៈខ្ញុំទេប៉ុន្តែបើចង់ជួយតាមរយៈខ្ញុំមានតែវិធី ជួយទិញកំណប់សម្រស់ប្រើដោះស្រាយបញ្ហាស្បែកមុខមុនជាប់អាចរុយមុខខ្មោចអាឡែស៊ីខំឡើងសៃហើយពុកម៉ែបងប្អូនឲ្យជុត68000ហ្នឹងដើម្បីឲ្យខ្ញុំមានលទ្ធភាពធ្វើនឹងកិច្ចការងារកិច្ចការងារហ្នឹងតទៀតទិញនឹងអាវក្រោះនិងបាត់អាហារហូបចុកផ្សេងផ្សេងហើយជាពិសេសគឺផ្ទះវិរៈកងទ័ពបាទផ្ទះវិរៈកងទ័ពដែលក្រុមហ៊ុនកំណប់សម្រាប់បន្តធ្វើហ្នឹងគឺរហូតបាទក្រុមហ៊ុននៅតែមានដំណើរការក្រុមហ៊ុននៅតែបន្តในការធ្វើផ្ទះជួលវិរៈកងទ័ពរហូតតែម្ដងឥឡូវផ្ទះលោកអ៊ំដែលជាអតីតវិរៈកងទ័ពនៅខាងខេត្តកំពង់ធំចិត្តហើយហើយបាទហើយចិត្តហើយនៅសល់តែ30 40%ទៀតហើយឯងអញ្ចឹងគឺវីដេអូនេះមានតែអរគុណពុកម៉ែបងប្អូនដែលជួយ share វីដេអូមួយហ្នឹងហើយជួយគាំទ្រកំណប់សម្រាប់បន្តទៀតទាំងលេខ្លួនទាំងឈុតមុខបាទអរគុណសូមជម្រាបលាបាទ។